សម្តេចតេជោហ៊ុនសែនបានលើកឡើងថាវត្តមានចិនមានច្រើននៅកម្ពុជាព្រោះតែគម្រោងវិនិយោគរបស់ចិននិងការសាងសង់របស់ចិននៅកម្ពុជាមានច្រើនជាថ្មីម្ដងទៀតថាប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានបន្តបញ្ជាក់ថាវត្តមានប្រជាពលរដ្ឋចិនមានច្រើននៅប្រទេសកម្ពុជាព្រោះតែគម្រោងវិនិយោគរបស់ចិននិងការសាងសង់របស់ចិននៅកម្ពុជាមានច្រើនសម្ដេចក៏បានគូសបញ្ជាក់ថាប្រទេសដទៃបើចង់មានពលរដ្ឋនៅកម្ពុជាច្រើនត្រូវបង្កើនការវិនិយោគនិងការធ្វើការដ្ឋានឲ្យច្រើននៅកម្ពុជាហើយប្រទេសខ្លះរីកគុណសម្ដេចស្និទ្ធជាមួយចិនតែការស្និទ្ធនេះដោយសារសម្ដេចធ្វើការជាមួយចិនស្រួលប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2018នេះក្នុងឱកាសសម្ដេចអញ្ជើញជាអធិបតីបើកការដ្ឋានពង្រីកនិងលើកកម្រិតគុណភាពពី DBST ទៅ AC កំណត់ផ្លូវជាតិលេខ3ប្រវែងសរុប735គីឡូម៉ែត្រដោយគ្រោងចំណាយថវិកាជាង200លានដុល្លារអាមេរិកសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំពិតជាមានមោទនភាពជាមួយនឹងអ្វីដែលបាននឹងកំពុងកើតនៅលើទឹកដីនៃប្រជាជនអាចកម្ពុជាដែលខ្ញុំនិយាយថាមកក្រុមតូចណាមួយនោះគេនិយាយពីកម្ពុជាកំពុងមានវិបត្តិប៉ុន្តែឥឡូវនេះតើកម្ពុជាពិតប្រាកដមានវិបត្តិឬអត់ព្រោះមនុស្សធ្វើដំណើរក៏ធ្វើដំណើរមនុស្សលក់ដូរក៏នៅតែលក់ដូរមនុស្សធ្វើចំការក៏នៅតែធ្វើចំការមនុស្សធ្វើស្រែក៏នៅតែធ្វើស្រែមនុស្សធ្វើរោគធ្វើការងារតាមរោគចាក់ផលិតឧស្សាហកម្មក៏នៅតែផលិតមានណារត់ចោលណារឿងរ៉ាវវាតែប៉ុណ្ណឹងរឿងរ៉ាវវាតែប៉ុណ្ណឹងចំណុចនេះបង្ហាញឲ្យគឺច្បាស់តេតិនជាមួយនឹងដំណើរការរីចម្រើនរបស់កម្ពុជាម្យ៉ាងទៀតខ្ញុំសង្ឃឹមថាក្រុមហ៊ុនក្រុមសាជីវកម្មស្ពានថ្នល់របស់ចិននិងក្រុមហ៊ុនត្រួតពិនិត្យបច្ចេកទេសក្វានចៅក្វានហាននឹងធ្វើការដោយយកចិត្តទុកដាក់ទៅតាមផ្លូវនេះហើយសង្ឃឹមថាតាមធម្មតាមិត្តចិនក៏ដាក់ផែនការតែងតែលើកតែងតែយូរប៉ុន្តែដល់ការអនុវត្តវិញគឺតែងតែតិចជាងព្រោះកម្រិតរបស់ចិនគឺមានចំណុចខុសគ្នាអញ្ចឹងទី1គាត់និយាយតិចក៏ប៉ុន្តែគាត់ធ្វើច្រើនហ្នឹងទី1នេះជាការចំណាំរបស់ខ្ញុំទី2គាត់ដាក់ផែនការតែងតែរយៈពេលវែងប៉ុន្តែដល់ពេលទីបញ្ចប់គាត់តែងធ្វើមុនរួចមុនផែនការมันមានការឋានណាមួយដែលសាធារណរដ្ឋប្រជាមានិតចិនអនុវត្តគម្រោងនៅកម្ពុជាជាប់ក្រោយការកំណត់ទេតែងតែជាប់មុនការកំណត់រອບទៀតពិភពលោកកំពុងមានវិបត្តិសេដ្ឋកិច្ចហេរ៉ៃវត្ថុជាសកលផងជាសកលផងឧទាហរណ៍វារីអគីសនីគាត់ថាធ្វើ4ឆ្នាំតែជាស្រ័យគាត់ធ្វើ3ឆ្នាំជាប់ផ្លូវថ្នល់គាត់ថាធ្វើ4ឆ្នាំស្ពានគាត់ថាធ្វើ4ឆ្នាំប៉ុន្តែ3ឆ្នាំគាត់ជាប់ប្រុសចេះកាលណាគាត់ធ្វើកាន់តែលះគឺការចំណាយរបស់ពួកគាត់ក៏កាន់តែតិចក៏ប៉ុន្តែត្រូវធានាគុណភាពត្រូវធានាគុណភាពអញ្ចឹងសាជីវកម្មពៀនថ្នល់ក៏ដូចជាក្រុមហ៊ុនត្រួតពិនិត្យគាំចៅវណ្ណានឹងធ្វើការទទួលខុសត្រូវទៅលើបញ្ហានេះហើយក៏សិតតែជាក្រុមហ៊ុន
តែធ្លាប់បានកសាងផ្លូវរាប់រយគីឡូម៉ែត្រឬដល់ពាន់គីឡូម៉ែត្ររួចមកហើយផងដែរយើងមិនមានការសង្ស័យអំពីសមត្ថភាពនៃការសាងសង់ទីចឹងបានពៀនអ្នកខ្លះគេថាម៉េចក៏ចិនច្រើនម៉េចឥឡូវនោះអញ្ចឹងការដ្ឋានរອບសពការដ្ឋានរອບបបោកទាំងវិនិយោគទៅផងការដ្ឋានដល់រយចូលមិនឲ្យចិនច្រើនអ្ហ្មេចណាប្រទេសដទៃទៀតបើចង់មកច្រើនវាតតែមកបើការដ្ឋានឲ្យច្រើនដូចគ្នាវាច្រើនហើយវាមានស្អីទៀតដល់តែឃើញចិនមកច្រើនមកចំណែននៃចិននេះទៅវិញណាវាសិតថាកម្ពុជាដឹកនាំប្រទេសទៅជិតចិនចូលបើចិនគេស្រួលជាមួយខ្ញុំមិនឲ្យទៅជិតជាមួយគ្នាអ្ហ្មេចអ្នកខ្លះយើងគ្រាន់តែសុំធ្វើមិត្តខ្ញុំប្រាប់ខ្ញុំនិយាយប្រាប់គេថាខ្ញុំគ្រាន់តែសុំធ្វើមិត្តអ្នកឯងសោះមិនក៏វាពិបាកម្ល៉េះមិនក៏ពិបាកម្ល៉េះឯងចំពោះខ្ញុំទៅជាមួយនឹងមិត្តចិត្តប្រទេសចិនជាប្រទេសធំដែលមានប្រជាជនច្រើនជាងគេនៅលើពិភពលោកនេះប៉ុន្តែគេអត់បានគិតថាយើងជាប្រទេសទូចហើយមានសម្ដីទួនទាននោះទេប៉ុន្តែគេលើកកម្រិតរបស់យើងភាពជាដៃគូស្មើភាពគ្នាស្មើភាពគ្នាតាំងពីអ្នកចំនួនមុនដែលមានអាយុច្រើនជាងខ្ញុំរហូតដល់បច្ចុប្បន្ននេះប្រធានាធិបតីចិននិងនាយករដ្ឋមន្ត្រីចិនជាលើកដំបូងហើយដែលមានអាយុតិចជាងខ្ញុំប៉ុន្តែពេលមុននោះអតីតប្រធានាធិបតីនិងអតីតនាយករដ្ឋមន្ត្រីរបស់ចិនមានអាយុច្រើនជាងខ្ញុំរហូតប៉ុន្តែឥឡូវនេះទាំងប្រធានាធិបតីស៊ីជីពីងទាំងនាយករដ្ឋមន្ត្រីលីគីចាងគឺអាយុតិចជាងខ្ញុំទៅវិញអាយុតិចជាងខ្ញុំទៅវិញដោយសារតែខ្ញុំវាធ្វើយូរណាខ្ញុំមិនមែនជើងចាស់ទេក៏ប៉ុន្តែជើងយូរតែប៉ុណ្ណាធ្វើនាយករដ្ឋមន្ត្រី33ឆ្នាំប៉ុន្តែខ្ញុំនឹងធ្វើ10ឆ្នាំទៀតបំបីឯកតកម្មទាំងអស់សម្រាប់ប្រមុខនៃរដ្ឋាភិបាលកម្ពុជាដែលតែងតម្កល់ផលប្រយោជន៍ជាតិជាធំបានសង្កត់ធ្ងន់ថាប្រទេសខ្លះគ្រាន់តែចង់រាប់អានធ្វើជាមិត្តសោះពិបាកណាស់ដែលឡែកសម្រាប់ចិនវិញប្រទេសធំប្រជាជនច្រើនជាងគេលើពិភពលោកមិនបានគិតថាប្រទេសកម្ពុជាតូចនោះទេប៉ុន្តែចិនលើកកម្រិតកម្ពុជាក្នុងភាពជាដៃគូស្មើមុខស្មើមាត់គ្នាសូមបញ្ជាក់ថាភ្ញៀវទេសចរចិនបានជាប់ចំណាត់ថ្នាក់លេខ1ក្នុងចំណោមភ្ញៀវទេសចរបរទេសដែលបានមកដល់ប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះរបាយការណ៍ក្រសួងទេសចរបានឲ្យដឹងថាក្នុងឆ្នាំ2017កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិសរុប 5,602,157 នាក់ដែលកើនឡើង 11.8% ក្នុងនោះទេសចរចិនមានចំនួនច្រើនជាងគេពលឈរលើលំដាប់ថ្នាក់លេខ1ដែលមានរហូតដល់ 1,201,782 នាក់កើនឡើង 45.9% បើធៀបនឹងឆ្នាំ2016ចំពោះកំណើនជនជាតិចិននេះរដ្ឋាភិបាលចិនតាមរយៈស្ថានទូតចិនប្រចាំនៅកម្ពុជាធ្លាប់បានប្រកាសថាចិនមិនគាំទ្រចំពោះជនជាតិខ្លួនដែលចង់បង្កើតឆៃណាថោននៅប្រទេសកម្ពុជានោះទេហើយរដ្ឋាភិបាលចិននឹងប្រឆាំងចំពោះជនជាតិណាមួយដែលចង់សាងសង់កាស៊ីណូនៅក្នុងប្រទេសកម្ពុជាក្នុងគោលបំណងទាក់ទាញជនជាតិចិនមកលេងល្បែងស៊ីសងឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ